ថ្ងៃនេះខ្ញុំជួបភ្ញៀវខ្ញុំម្នាក់លើកទី1ដែលខ្ញុំជួបហើយខ្ញុំឮគាត់និយាយបែបហ្នឹងគាត់ថាបងខ្ញុំចង់តជិលហើយខ្ញុំសួរថាបងក៏ចូលដៃបងទូចទូចក្តិបក្តិបចឹងបងអាចតម្សៅបានអត់ដោយសារតម្សៅស្អាតជាងអញ្ចឹងណាតែជាស្ដែងគឺតម្សៅស្អាតជាងមែនទាំងអស់គ្នាប៉ុន្តែគាត់និយាយមកខ្ញុំវិញថាអត់ទេបងតម្សៅក្រាស់ក្រាស់ពេកខ្មឹកខ្មឹកពេកខ្ញុំមិនសូវចូលចិត្តទេគ្រាន់តែខ្ញុំលឺនិយាយអញ្ចឹងខ្ញុំថាមកឯងតកន្លែងណាខ្ញុំអត់ដឹងទេតែមកឯងសាកកន្លែងខ្ញុំសិនទៅតនីបងមកឯងចង់បានស្ដើងបានស្ដើងមកឯងចង់បានក្រាស់បានក្រាស់ពេលទៅតហើយគាត់ពេញចិត្តមែនតើទាំងអស់គ្នាហើយគាត់ថាគាត់តដែរបានស្ដើងអញ្ចឹងទេគាត់ថប់ទៅតក្រាស់ក្រាស់ហើយគាត់អត់ចូលចិត្តដោយសារក្រាស់នឹងឯងតាមពិតតកញ្ចក់ម្សៅគឺមិនចាំបាច់តតែក្រាស់ទេ គឺយើងអាចយកស្ដើងបាន យើងអាចយកក្រាស់បាន យើងអាចបំពេញកញ្ចក់បើឧទាហរណ៍ថាកញ្ចក់ភ្ញៀវនឹងរៀងផតធម្មតាអ្នកខ្លះកញ្ចក់អក់រៀងកញ្ចក់គាត់រៀងប៉ោងប៉ោងទាំងអស់គ្នាអ្នកខ្លះទៀតកញ្ចក់គាត់លាអញ្ចឹងហើយគាត់រៀងកផតគុលអញ្ចឹងអាហ្នឹងយើងអាចបំពេញឲ្យវាឃើញក្លឹបឃើញមូលស្អាតល្អ។